ងប្អូនតាមបណ្ដាញសង្គម YouTube ជាទីរួមអានជាទីអ្នករលឹកថ្ងៃនេះខ្ញុំនឹងដកស្រង់សារព័ត៌មានថ្មីពីគេហទំព័រ darashnews.com បាទក្នុងពេករបស់បងហេងឡុងដែលជាប្រធានសហគមន៍សមាគមសិល្បៈអញ្ចឹងថ្ងៃនេះខ្ញុំនឹងយករឿងតាក់ទងរឿងនៃជើងបាទតាក់ទងនៃជើងបង្ហោយបង្ហាញមុខក្រោយរងហង្សាថែមថ្លែងអនុគុណដល់មហាជនទូទាំងអារម្មណ៍សកសិល្បៈផងដែរភ្នំពេញក្រោយមានរឿងរ៉ាវយ៉ាងដំណំទៅលើលោកនាយជើមធ្វើឲ្យរុកគេមានរងបានរងរបួសបែកក្បាល5ថ្ងៃថ្ងៃផងដែរនោះនាយជើមហាក់ស្ងប់ស្ងាត់មិនទាន់ចេញមុខបកស្រាយរាយរ៉ាប់ហេតុផលឲ្យជាក់ច្បាស់ពីដំណើរដើមតោងយ៉ាងណានោះទេដែលធ្វើឲ្យមហាជនមួយចំនួនគិតថាប្រហែលគេនៅតក់ស្លុតចំពោះអំពើហិង្សាដ៏ឃោរឃៅនេះបាទយ៉ាងណាមិញលោកហេងឡុងប្រធានសហគមន៍មិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមបានបង្ហោះដំណឹងថ្មីរៀបរាប់ពីការថ្លែងអំណរគុណរបស់នាយជើមទៅកាន់មហាជនក្នុងសំណេរដូចនេះថានាយជើមសូមគោរពថ្លែងអំណរគុណដល់បងប្អូនមហាជនទាំងអស់ដែលបានគាំទ្រគាត់ជាពិសេសបងបងអាញាទុកខេតប៉ៃលិនសូមសុខភាពខ្ញុំប្រសើរឡើងបន្តិចហើយប៉ុន្តែនៅតែមានភាពអារម្មណ៍ភាពតក់ស្លុតនឹងព្រឹត្តិការណ៍ដែលមិនធ្លាប់ជួបក្នុងមួយជីវិតនេះលោកបានបន្ថែមបន្តដោយជំនឿយ៉ាងមុតមោះចំពោះច្បាប់ថាខ្ញុំជឿជាក់លើច្បាប់ក្រមការដឹកនាំនគរពូរបស់សម្ដេចពុកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសនេះជាណាចក្រកម្ពុជាបាទអញ្ចឹងជម្រាបសួរពុកម៉ែបងប្អូនអញ្ចឹងទៅតាមដំណើររឿងតាក់ទងទៅនឹងរឿងលោកនាយជើមហ្នឹងគឺនឹងមានបន្តបន្តទៀតអត់ទាន់ចប់ទេបងប្អូនហើយនៅរឿងបណ្ដឹងតាក់ទងរឿងច្បាប់ពីទៀតគេនៅតែបន្តធ្វើទេហើយសូមបងប្អូនពុកម៉ែកុំភ្លេចជួយចុច Subscribe ដើម្បីតាមដានព័ត៌មានថ្មីៗតាក់ទងទៅនឹងលោកនាយជើមផងដែរអរគុណច្រើន